ប្រជាជនកម្ពុជាបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិដើម្បីស្នើសុំឲ្យមានការប្រជុំគណៈកម្មការជំរុញពីកិច្ចប្រជុំគណៈកម្មការចម្រុះជាមួយវៀតណាម ក្រុមបុគ្គលិកក្រុមហ៊ុនNagaworld បន្តធ្វើកូតកម្មថ្ងៃទី 2 ខណៈអាជ្ញាធរព្រមមានចាត់វិធានការផ្លូវច្បាប់ ហើយកែថៃព្រួតវាយពលករខ្មែរបេះផ្លែមានម្នាក់ឲ្យរបួសធ្ងន់នៅក្នុងប្រទេសថៃសង្គមស៊ីវិលជំរុញឲ្យសមត្ថកិច្ចអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពលើជនប្រព្រឹត្តបទល្មើសនៅកាស៊ីណូទីងស៊ីក្នុងខេត្តព្រះសីហនុរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀត តែជាបន្តទៅទៀតនេះខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពុស្ដា ចលនានេះជាទីមេត្រីចាំមន្ត្រីបកប្រឆាំងនិងក្រុមអ្នកឃ្លាំមើលមិនរំពឹងថាកម្ពុជាអាចទទួលបានផលប្រយោជន៍ពីកិច្ចប្រជុំគណៈកម្មការចម្រុះលើកទី 19 ជាមួយវៀតណាមទេចាការលើកឡើងនេះដោយសារតែពួកគេសង្កេតឃើញថាតាមរយៈកិច្ចប្រជុំនាពេលកន្លងមកភាគីកម្ពុជាតែងតែខាតបង់ទាំងសេដ្ឋកិច្ចនិងអធិបតេយ្យចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះ មន្ត្រីបកប្រឆាំងអះអាងថាវៀតណាមនៅតែប្រើឥទ្ធិពលនិងហេតុផលគុណស្រ័យដើម្បីគៀបសង្កត់យកផលប្រយោជន៍ពីកម្ពុជាតាមរយៈគណៈកម្មការកិច្ចការចម្រុះរវាងកម្ពុជានិងវៀតណាមប្រធានគណៈកម្មការអន្តោប្រវេសន៍និងព្រំដែននៃគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានសង្កេតឃើញថាកិច្ចប្រជុំគណៈកម្មការចម្រុះកម្ពុជា-វៀតណាមមិនមែនជាកិច្ចប្រជុំស្មើមុខមាត់គ្នាទេតែជាការបង្កើតវេទិកាមួយសម្រាប់ឲ្យវៀតណាមត្រួតត្រានិងទាញ
លនៃការពង្រឹងទំនាក់ទំនងគ្នានេះឃើញតែវៀតណាមដើរខ្សែលើយើងវៀតណាមចំណេញខាងផ្នែកសេដ្ឋកិច្ចខាងផ្នែកសុខភាពខាងផ្នែកនយោបាយមកលើរបបហ៊ុនសែនតែរហូតហ្នឹងក៏ប៉ុន្តែខាងរបបហ៊ុនសែនហ្នឹងមិនដែលបានចំណេញពីរាល់កិច្ចប្រជុំកន្លងមកណាការលើកឡើងនេះធ្វើឡើងចំពេលដែលគណៈកម្មការចម្រុះកម្ពុជានិងវៀតណាមដឹកនាំដោយរដ្ឋមន្ត្រីក្រសួងការបរទេសទាំងពីរប្រទេសកំពុងបើកកិច្ចប្រជុំតាមប្រព័ន្ធវីដេអូនៅថ្ងៃទី19ខែធ្នូដើម្បីពិនិត្យមើលឡើងវិញនៃការវិវត្តកិច្ចព្រមព្រៀងគ្នាកន្លងមកតាក់ទងនឹងសេដ្ឋកិច្ចវប្បធម៌វិទ្យាសាស្ត្រនិងបច្ចេកវិទ្យាជាដើមកិច្ចប្រជុំលើកទី19នេះក៏នឹងដាក់ចេញជាទិសដៅអនាគតនៃទំនាក់ទំនងទ្វេភាគីនិងការពង្រីកបន្ថែមកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដែរកាលពីឆ្នាំ2020គណៈកម្មការចម្រុះកម្ពុជាវៀតណាមបានបង្ហាញលទ្ធផលក្រោយកិច្ចប្រជុំមួយថ្ងៃថាប្រទេសទាំងពីរនៅតែមានមិត្តភាពរឹងមាំជាប្រពៃណីមានភាពជាអ្នកជិតខាងល្អនិងឋិតថេរយូរអង្វែងរដ្ឋាភិបាលនៃប្រទេសទាំងពីរក៏បានប្រាជ្ញាលើកកម្ពស់បន្ថែមភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងខិតខំរក្សាលំហូរពាណិជ្ជកម្មនិងការវិនិយោគទៅវិញទៅមកចំពោះបញ្ហាព្រំដែនភាគីទាំងពីរប្រាជ្ញាគោរពនិងអនុវត្តឲ្យបានពេញលេញនៅបណ្ដាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងស្ដីពីព្រំដែនរវាងប្រទេសទាំងពីរក៏ប៉ុន្តែអ្វីដែលរដ្ឋាភិបាលបានបង្ហាញនេះមិនត្រូវបានស្វាគមន៍ដោយមន្ត្រីជំនាញរបស់គណៈបព្វប្រឆាំងនិងក្រុមអ្នកឃ្លាំមើលសង្គមនោះទេពួកគេរិះគន់ថាស្ថានភាពពិតប្រាកដគឺកម្ពុជាខាតបង់ច្រើនទាំងផ្នែកសេដ្ឋកិច្ចនិងបញ្ហាព្រំដែនទៅភាគីវៀតណាមវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងប្រធានគណៈកម្មការចម្រុះកិច្ចការព្រំដែនលោកវ៉ាកំហុងនិងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេជំវិញកិច្ចប្រជុំគណៈកម្មការកិច្ចការចម្រុះកម្ពុជាវៀតណាមលើកទី19នៅថ្ងៃទី19នេះតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនយល់ថាតាមរយៈកិច្ចប្រជុំគណៈកម្មការចម្រុះនេះរដ្ឋាភិបាលត្រូវហ៊ានទាមទារឲ្យចេញជាផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចវប្បធម៌និងជាពិសេសបញ្ហាការបោះបង្គោលព្រំដែនជាដើមបើពុំដូច្នោះទេកិច្ចប្រជុំនេះនឹងត្រូវបន្តរងការរិះគន់ថាមិនស្មើភាពគ្នាបើយើងនិយាយថាប្រៀបមកវាមិនអាចទទួលបានថាស្មើភាពគ្នាតែតែគេថាមានថាគេចំណាញ់ពីយើងជាប់ហូតដូចខ្ញុំមកលើកឡើងករណីការបោះបង្គោលព្រំដែនក្តីរបាយការណ៍របស់គេហទំព័រស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាបង្ហាញថារយៈពេល7ខែដើមឆ្នាំ2021កម្ពុជានិងវៀតណាមបាននាំចេញទំនិញទៅវិញទៅមកនៅក្នុងទំហំទឹកប្រាក់ប្រមាណ 6,000 លានដុល្លារអាមេរិកគឺការឡើងខ្លាំងជាងរយៈពេលដូចគ្នាកាលពីឆ្នាំ2019នៅក្នុងនោះកម្ពុជានាំចេញទំនិញបានជាង 3,000 លានដុល្លារភាគច្រើនគឺស្រូវអង្ករគ្រាប់ស្វាយចន្ទីនិងជ័រកៅស៊ូឯវៀតណាមនាំទំនិញមកកម្ពុជាវិញមានជិត 3,000 លានដុល្លារដែលទំនិញភាគច្រើនគឺដែកថែបបន្លែនិងផ្លែឈើបើទោះបីជាយ៉ាងនេះក្តីមន្ត្រីបព្វប្រឆាំងជំរុញរដ្ឋាភិបាលត្រូវហ៊ានលើកយកបញ្ហាជនអន្តោប្រវេសន៍បញ្ហាព្រំដែនជាមួយវៀតណាមមកដោះស្រាយនៅក្នុងកិច្ចប្រជុំគណៈកម្មការចម្រុះនេះនឹងត្រូវរក្សាអធិបតេយ្យទឹកដីឲ្យបានទើបអាចទទួលបានការស្វាគមន៍ពីគ្រប់ភាគី
ខ្ញុំបាទមុងណារ៉េត With you as Israel ប្រធានី Washington កាលលោកនាងកញ្ញាជាទីមេត្រីចានៅក្នុងឱកាសនេះដែរចានេះខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងចាដែលតែងតែយកចិត្តទុកដាក់តាមដានការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំកាន់តែមានទឹកចិត្តខ្លាំងថែមទៀតចានៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានពិតជូនលោកអ្នកនាងចាមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំស្វាហាប់និងមោះមុតជាបន្តទៅទៀតចាយើងខ្ញុំក៏សូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងចាចូលរួមចំណែកជំរុញឲ្យការផ្សាយរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតចាលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកចាការផ្សាយរបស់យើងនៅតាមបណ្ដាញសង្គម Facebook និង YouTube នេះទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកនាងចាដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណចូលនៅនេះកញ្ញាជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាសេចក្តីរាយការណ៍ពីប្រទេសថៃឯនោះឲ្យដឹងថាពលករខ្មែរធ្វើការនៅក្នុងប្រទេសថៃអះអាងថាថៃកែជនជាថៃបានព្រួតគ្នាវាយពលករខ្មែរអ្នកបេះផ្លែមានម្នាក់បណ្ដាលឲ្យរងរបួសធ្ងន់នៅក្នុងប្រទេសថៃចាជនរងគ្រោះត្រូវបានពលករដូចគ្នានោះបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យនៅក្នុងខេត្តចន្ទបុរីអស់ជាច្រើនថ្ងៃមកហើយដោយសារតែអាជ្ញាធរនៅតែមិនទាន់អាចចាប់ជនដៃដល់មកផ្ដន្ទាទោសបាននៅឡើយទេចាំមន្ត្រីសង្គមស៊ីវិលយល់ថាមន្ត្រីអគ្គកុងស៊ុលខ្មែរប្រចាំនៅក្នុងប្រទេសថៃនោះគួរតែអន្តរាគមន៍ទៅអាជ្ញាធរថៃដើម្បីជួយទៅដល់ជនរងគ្រោះជាបន្ទាន់ចាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសុនចន្ទរដ្ឋាអំពីរឿងនេះជនរងគ្រោះឈ្មោះថងចន្ទអាយុ33ឆ្នាំមានស្រុកកំណើតនៅខេត្តបាត់ដំបងកំពុងសម្រាប់ព្យាបាលរបួសនៅក្នុងមន្ទីរពេទ្យមួយកន្លែងនៅខេត្តចន្ទបុរីហើយមកទល់ពេលនេះមិនទាន់បានធូរស្បើយណឡើយទេបន្ទាប់ពីថៃជនជាតិថៃបានប្រាហឹង្សាវាយដំម្ដាយក៏រងរបួសធ្ងន់បាក់ឆ្អឹងស្គមនិងឆ្អឹងជំនីជាច្រើនកន្លែងជនរងគ្រោះលោកថងចន្ទបានប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី19ខែធ្នូថាថៃជនជាតិថៃនៅចាប់កន្លែងធ្វើការលោកនៅឃុំសានតនស្រុកស្រយដាខេត្តចន្ទបុរីបាននាំកម្មករខ្មែរ3នាក់ដោយយកដងរៃឈើឫស្សីព្រួតវាលោកបណ្ដាបាក់ចឹងស្គាមនិងឆ្អឹងចំណីជាច្រើនកន្លែងកាលពីរសៀលថ្ងៃទី16ខែធ្នូលោកប្រាប់ថាលោកពុំធ្លាប់មានដំណោះជាមួយថការថៃទេដោយគ្រាន់តែលោកទៅហាមឃាត់កម្មករមួយក្រុមទៀតកុំឲ្យឆ្លុះគ្នាក៏ស្រាប់តែថការថៃក្បែរនោះបាននាំកម្មករមកវិញបំរុងសម្រាប់លោកតែម្ដងជាអត់ទៅតាមគេមកវាយយោបណ្ដោយហើយចូលទៅគេមកវាយគេថាប៉ះណាវាយហ្នឹងនេះនិយាយដល់ពួកហ្នឹងខ្ញុំមិនទាន់ចូលបេះនេះហ្នឹងតែកែហ្នឹងគេថាមានគ្រឿងមានអីមកយូរអញ្ចឹងហើយគូរ៉ានគេថាមានគ្រឿងមានអីជាមួយគុណានចាស់គេខ្ញុំអត់ដឹងហ្នឹងខ្ញុំគប់ទៅរួមគ្រូហ្នឹងហើយបងហ្នឹងមិនដឹងគំរោលចូលហ្នឹងខ្ញុំអត់ដឹងស្ថាបអីហ្នឹងមកយូរយោវាយយោខ្ញុំយ៉ាងណាខ្ញុំសូមឲ្យបងបងប៉ះសេរីសូមជួយដល់គ្រប់គ្រួសារខ្ញុំផងអ្នកគ្រូគ្រូអញ្ចឹងបងជួងគ្រូលោកថងចិនបានទៅដល់ប្រទេសថៃជាមួយប្រពន្ធដោយស្រុកច្បាំធ្វើការជាកម្មករបេះផ្លែមៀនឲ្យជនជាតិថៃនៅស្រុកសយតាវខេត្តចន្ទបុរីជាប់ព្រំដែនខេត្តបាត់ដំបងទើបតែបាន2ខែក៏ត្រូវតកែថៃប្រវីឲ្យរងរបួសធ្ងន់សាក់សៃនៅកន្លែងកើតហេតុថ្លែងសុំមិនជិញឈ្មោះឲ្យដឹងថាអំពើហិង្សានេះបានកាលានុសាក្រមតកែថៃឈ្មោះចប់ដែលបង្កហេតុនោះមានតំណែងស្នេហាជាមួយពលករខ្មែរមួយក្រុមបេះផ្លែមៀនឲ្យជនជាតិថៃម្ខាងទៀតនៅក្បែរនោះមិនបានក៏នាំកូនឈ្នួលរបស់ខ្លួនព្រោះវាជរងគ្រោះតែម្ដងលោកបញ្ជាក់ថារហូតមកទល់ពេលនេះប៉ូលីសថៃមិនបានចាប់ជនដៃដល់ណាម្នាក់បានឡើយទេហើយថែមទាំងគម្រាមគ្រោះសារជរងគ្រោះថាប្រសិនបើពួកគេប្តឹងប៉ូលីសហើយអាជ្ញាធរថៃនឹងចាប់ពួកគេបញ្ជូនទៅកម្ពុជាវិញទៀតផងពូពលជនរងគ្រោះតកែហ្នឹងវិញនាំកូនចៅវាមកវាយខ្មែរខាងពួកខ្ញុំហ្នឹងវាជាថាវាឲ្យវាយមកសម្លាប់ចោលវាថាលុយវាគេអស់ហើយវាគេសម្ពួតគេអស់ហើយហើយគេក៏បានឆាតតាមទូរស័ព្ទមកគម្រាមពួកខ្ញុំទៀតគេមិនជាថាវាយទៅវាយទៅគេនឹងធានារ៉ាប់រងអាតកែហ្នឹងគេថាគេធានារ៉ាប់រងចាហៅបងចាហៅដូចរឿងចិនហ្នឹងអត់មានទេអត់មានដំណោះស្រាយទេអញ្ចឹងខ្ញុំសូមស្នើដល់ស្ថានទូតដែលជួយអន្តរាគមន៍ពួកគាត់ផងវិទ្យុអេស៊ីសរ៉ៃមិនទាន់អាចតោមន្ត្រីអគ្គកុងស៊ុលខ្មែរប្រចាំខេត្តស្រះកែវដើម្បីសូមអត្ថាធិប្បាយអំពីរឿងនេះបានទេនៅថ្ងៃទី19ខែធ្នូក៏ប៉ុន្តែតការរបស់ជនរងគ្រោះឈ្មោះបៀបានប្រាប់វិទ្យុអេស៊ីសរ៉ៃថាលោកពុំបានដឹងថាអ្នកណាវាយកូនឈ្នួលរបស់លោកនោះទេដោយសារថ្ងៃកាត់ហេតុលោកចរវល់ទៅព្រំដែនកម្ពុជាចំណែកការដែលអាជ្ញាធរថៃមិនទាន់ចាប់ជនដែលដល់មកផ្ដន់ទីតូនោះលោកអះអាងថាដោយសារជនរងគ្រោះមិនទាន់បានប្តឹងទៅប៉ូលីសថៃនៅឡើយទេបើទោះបីជាណាមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកឌីថេអូយ៉ាយល់ថាអាជ្ញាធរថៃត្រូវចាប់ជនដែលដល់មកផ្ដន្ទាទោសតាមច្បាប់
ដោយពុំចាំបាច់ឲ្យជួយរងគ្រោះប្តឹងនោះទេលោកបានថែមថាកិច្ចកុងស៊ុលខ្មែរប្រចាំខេត្តស្រកែវក៏គួរតែប្រញាប់ចុះអន្តរាគមន៍ទៅភាគីថៃដើម្បីជួយដល់ជួយរងគ្រោះក្រោយទទួលបានដំណឹងនេះលោកជឿថាប្រសិនបើអាជ្ញាធរខ្មែរនិងថៃមិនសហការគ្នាជួយអន្តរាគមន៍ទេនោះជួយរងគ្រោះមិនទទួលបានយុត្តិធម៌ទេកាត់ឡើងបែបនេះគឺដោយសារតែវាអាចពីមើលងាយទៅដល់រដ្ឋមួយដែលធ្លាប់តែដាក់ពលរដ្ឋខ្លួនឯងចោលមិនអើពើអីជាដើមចឹងទៅអាទេសនៃម្ចាស់ទេសនោះគឺថាមានន័យថាប្រទេសកូនដៅនោះក៏គេមិនចូវអើពើដែរគេគិតថាបើរយុទ្ធធរចាត់វិធានការទៅក៏បានចាត់មិនចាត់វិធានការទៅក៏មានបញ្ហាក្លោមកមានពលករខ្មែរជាច្រើនអ្នកត្រូវបានតែកែជួនជាថៃវាធ្វើបាបនៅគម្រាមសម្លាប់នៅក្នុងពេលដែលពួកគេធ្វើការនៅប្រទេសថៃហើយជារឿយពួកគេកម្រទទួលបានយុត្តិធម៌ណាប្រសិនបើពមៀអន្តរាគមពីអាជ្ញាធរខ្មែរនៅអង្គការសង្គមស៊ីវិលនៅប្រទេសថៃទេជាឧទាហរណ៍កាលពីខែធ្នូឆ្នាំ2020ពលករខ្មែរពីរនាក់ប្តីប្រពន្ធធ្វើការដកដំឡូងមីនៅខេត្តប្រជាមរីត្រូវបានតការថៃយកកំភ្លើងខ្លីបាញ់នៅលើមួយក្របគម្រាមសម្លាប់ដោយសារខឹងពួកគេឈប់ធ្វើការហើយសុំត្រឡប់មកកម្ពុជាវិញថៃកែថៃបានចាប់ប្រកាន់ពួកគេថាបានចម្ពាក់ប្រាក់ជាង100,000បានថ្លៃធ្វើលិខិតឆ្លងដែនមិនទាន់សងនៅឡើយក៏ប៉ុន្តែពលករអាអង្ថាតការថៃរំនេះបងខំឲ្យពួកគេធ្វើការដោយមិនបានបើកប្រាក់ឈ្នួលទេភ្លាមភ្លាមនោះពលករខ្មែរមករូសានីបាននាំគ្នា3កុនតុយរកិច្ចទាំងយប់ដោយពួកគេព្រួយបារម្ភខ្លាចតការថៃបាញ់សម្លាប់ហើយករណីនេះអញ្ញាធិបតេយ្យថៃមិនទាន់ចាប់ជនល្មើសមកផ្ដន់ទោសនៅឡើយទេខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចូលនាងកញ្ញាជាទីមេត្រីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនៅនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាសសេចក្តីរាយការណ៍តកតនឹងការតវ៉ារបស់ក្រុមបុគ្គលិកនៅឯកាស៊ីណូ Naga World ឯនេះវិញចាសក្រុមកម្មករនយោជិតក្រុមហ៊ុន Naga World ចិត្ត2000នាក់បន្តនាំគ្នាធ្វើកតកម្មជាថ្មីដើម្បីទាមទារឲ្យថៃកែបនលបែងកាស៊ីណូនៅកណ្ដាលរាជធានីភ្នំពេញមួយនេះគ្រប់សិទ្ធិការងារនិងទទួលយកបុគ្គលិកជាង300នាក់ឲ្យចូលធ្វើការដូចដើមវិញជាការបន្តធ្វើកោតកម្មដោយសន្តិវិធីនៅថ្ងៃទី19ខែធ្នូនេះត្រូវអាជ្ញាធរដាក់រនាំងដែកអមដោយកម្លាំងសមត្ថកិច្ចចម្រុះរាប់រយនាក់ឈររារាំងក្រុមកម្មករមិនឲ្យធ្វើដំណើរឬក៏ស្រាយទៀមទានៅខាងមុខទីសួនច្បារសាធារណៈនៅខាងមុខក្រុមហ៊ុនដោយកាលពីម្សិលមិញឡើយចាស់លោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះហើយនេះខ្ញុំក៏នឹងមានសម្ភាសផ្ទាល់មួយជាមួយនឹងតំណាងសហជីពនៅឯក្រុមហ៊ុន Casino Naga World និងមន្ត្រីអង្គការសង្គមស៊ីវិលដែលក្លំមើលការទៀមទារបស់ក្រុមកម្មករនេះចាសសូមលោកនាងកុំភ្លេចតាមដានកិច្ចសម្ភាសនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះដែរចាសលោកនាងជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តព្រះសីហនុឯណោះវិញចាសមន្ត្រីអង្គការសង្គមស៊ីវិលជំរុញដល់សមត្ថកិច្ចខេត្តព្រះសីហនុអនុវត្តច្បាប់ឲ្យបានតឹងរឹងនិងមានប្រសិទ្ធភាពលើបញ្ហាអសន្តិសុខសង្គមនិងបទល្មើសឧក្រិដ្ឋដែលបន្តកើតឡើងជាហូរហែហើយបញ្ហានេះអាចប៉ះពាល់ទៅដល់សុវត្ថិភាពរបស់ពលរដ្ឋនិងសង្គមជាតិកាន់តែធ្ងន់ធ្ងរប្រសិនបើអាជ្ញាធរមិនបានទប់ស្កាត់ឲ្យទាន់ពេលវេលាទេនោះចាការលើកឡើងនេះបន្ទាប់ពីអាជ្ញាធរខេត្តព្រះសីហនុចុះផ្អាកបណ្ដោះអាសន្នសកម្មភាពកាស៊ីណូឈ្មោះថាទីងស៊ីងនៅឯខេត្តព្រះសីហនុកាលពីថ្ងៃទី16ខែធ្នូក្រោយដែលសមត្ថកិច្ចបានរកឃើញថាកាស៊ីណូមួយនេះអនុវត្តច្បាប់មិនបានត្រឹមត្រូវទៅតាមបណ្ដឹងរបស់ជនរងគ្រោះចាសសង្គមស៊ីវិលនៅតែបារម្ភថាបទល្មើសនៅឯខេត្តព្រះសីហនុដែលភាគច្រើនប្រព្រឹត្តដោយជនជាតិចិនដូចជាការបើកបនលបែងស៊ីសងតាមអ៊ីនធឺណិតឆបោកជួញដូរគ្រឿងញៀនជួញដូរមនុស្សចម្រិតទៀមប្រាក់និងសកម្មភាពក្រិតផ្សេងផ្សេងខុសច្បាប់ដទៃទៀតនឹងធ្វើឲ្យប៉ះពាល់ទៅដល់ពលរដ្ឋម្ចាស់ស្រុករស់នៅទាំងភ័យខ្លាចនិងជាឥទ្ធិពលអាក្រក់ទៅលើសង្គមកម្ពុជា
ចាប់ប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាសង្កេតឃើញថាខេត្តព្រះសីហនុសម្បូរទៅដោយជនជាតិចិនដែលមកបោកបន់លបែងឬក៏កាស៊ីណូលោកថាបើទោះបីជាសមត្ថកិច្ចចុះបង្ក្រាបបទល្មើសជាបន្តបន្ទាប់ក៏ដោយក៏បទល្មើសឧក្រិដ្ឋដូចជាការបង្ខាំងការចាប់ជំរិតអំពើទារុណកម្មការបទល្មើសផ្សេងៗទៀតគឺនៅតែកើតឡើងឥតឈប់ឈរហើយបង្កទៅជាអសន្តិសុខសង្គមនិងបង្កភាពភ័យខ្លាចនៅក្នុងចំណោមប្រជាពលរដ្ឋលោកយល់ថាបទល្មើសកើតឡើងញឹកញាប់បែបនេះគឺបណ្ដាលមកពីអាជ្ញាធរពាក់ព័ន្ធអនុវត្តច្បាប់ដោយធូររលុងដែលធ្វើឲ្យជនប្រព្រឹត្តទាំងឡាយអាចប្រព្រឹត្តល្មើសបានដោយសេរីក្រុងព្រះសីហនុនេះយើងឃើញថាយើងបានឃើញនៅករណីដែលកើតឡើងហ្នឹងមិនមែនតែតែម្ដងហ្នឹងទេមានការកើតឡើងរឿយរឿយមកហើយមានការប្រកាន់មនុស្សហើយរហូតដល់មានបណ្ដាញខ្លះមានការប្រកាន់នៅតាមកោខ្មែរទៅទៀតបាទដូចនេះខ្ញុំគិតថារឿងនេះវាជារឿងមួយដែលយើងមានការព្រួយបារម្ភតែជាបញ្ហាស្ថានភាពអសន្តិសុខនៅក្នុងតំបន់នៃក្រុងព្រះសីហនុជាការលើកឡើងនេះគឺបន្ទាប់ពីក្រសួងមហាផ្ទៃបានបង្ហោះនៅលើទំព័រ Facebook កាលពីថ្ងៃទី17ខែធ្នូថាអាជ្ញាធរខេត្តព្រះសីហនុបានចុះផ្អាកបណ្ដោះអាសន្នសកម្មភាពកាស៊ីណូមួយឈ្មោះថាទីងស៊ីងដែលស្ថិតនៅក្នុងភូមិ2សង្កាត់លេខ2ក្រុងព្រះសីហនុកាលពីថ្ងៃទី16ខែធ្នូក្រោយដែលសមត្ថកិច្ចបានរកឃើញថាកាស៊ីណូនោះមិនអនុវត្តតាមច្បាប់ចាក់ក្រសួងឲ្យដឹងថាស្នងការនគរបាលខេត្តត្រូវប្រចាំការនិងគ្រប់គ្រងទីតាំងនោះដើម្បីអនុវត្តនីតិវិធីបន្តជាមួយគ្នានេះអាជ្ញាធរក៏មិនអនុញ្ញាតឲ្យមានការផ្ទេរកម្មសិទ្ធិឬលក់ឬក៏ជួលបញ្ចាំឬក៏ធ្វើអំណោយទីតាំងនោះទៅឲ្យអ្នកដទៃនោះទេដោយត្រូវរងចាំការទូទាត់ប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ផ្សេងៗជូនទៅដល់កម្មកររួចរាល់ជាមុនសិនចាស់ស្នងការនគរបាលខេត្តព្រះសីហនុគឺលោកជួននរិនលោកប្រាប់វិទ្យុអាស៊ីសេរីបន្ថែមថាបន្ទាប់ពីសមត្ថកិច្ចទទួលបានបណ្ដឹងពីជនរងគ្រោះទាក់ទងនឹងការចាប់បង្ខាំងមនុស្សនិងចាប់ចម្រិតទារប្រាក់លើជនបរទេសសមត្ថកិច្ចបានសហការជាមួយនឹងប្រិយអញ្ញាអមសាលាដំបងខេត្តព្រះសីហនុចូលទៅក្នុងទីតាំងអាគារទីងស៊ីងជាន់ទី2ដោយសមត្ថកិច្ចនៅពេលនោះបានរំដោះបរិសុទ្ធរងគ្រោះចំនួន2នាក់ម្នាក់ជាជនជាតិចិននិងម្នាក់ទៀតជាជនជាតិវៀតណាមនិងបានឃាត់ខ្លួនជនសង្ស័យជាជនជាតិខ្មែរនិងចិនចំនួន5នាក់ហើយបច្ចុប្បន្ននេះអញ្ញាធិបតេយ្យបានបញ្ជូនពួកគេទៅតុលាការដើម្បីអនុវត្តនីតិវិធីនោះរួចរាល់ហើយប្រកាសណូននឹងមិនមាន license ត្រង់ច្បាប់ទេអានឹងត្រូវតែបាត់ហើយបើសិនជាមាន license ត្រឹមត្រូវតែបើសិនជាយើងរកឃើញបាត់មើលក្រឹតណាមួយកាលឡើងនៅទីនោះគឺក្នុងនាមមន្ត្រីអង្គការរដ្ឋបាលសាលាខេត្តលោកនឹងធ្វើរបាយការណ៍ស្នើទៅថ្នាក់ដឹកនាំក្រសួងមហាផ្ទៃតាមលំដាប់ថ្នាក់ដើម្បីដក license ចាស់ចំណែកឯអ្នកនាំពាក្យតុលាការខេត្តព្រះសីហនុគឺលោកហួតវិចិត្រលោកប្រាប់ថាលោកមិនអាចបញ្ជាក់រឿងនេះបាននៅឡើយទេដោយលោករញឲ្យទៅផ្ញើសំណួរទៅលោកនោះតាមប្រព័ន្ធ Telegram ទៅវិញចាលោកនីសុខាយល់ថាបើករណីទាំងនោះកើតឡើងក្រោមទម្រង់នៃការអនុវត្តច្បាប់មិនត្រឹមត្រូវដោយសារតែអំពើពុករលួយនោះរឿងនេះនឹងបង្កអសន្តិសុខសង្គមបន្ថែមទៀតដែលធ្វើឲ្យប្រជាពលរដ្ឋកាន់តែប្រឈមនឹងបញ្ហាផ្លូវចិត្តជាពិសេសព្រួយបារម្ភពីសុវត្ថិភាពនៅក្នុងសង្គមជាដើមមន្ត្រីសង្គមស៊ីវិលរូបនេះជំរុញឲ្យអាជ្ញាធរមានសមត្ថកិច្ចត្រូវអនុវត្តច្បាប់ឲ្យបានតឹងរឹងដើម្បីចាត់វិធានការតាមផ្លូវច្បាប់ទៅលើអ្នកប្រព្រឹត្តបទល្មើសឲ្យមានប្រសិទ្ធភាពដើម្បីផ្ដល់ទំនុកចិត្តទៅដល់ប្រជាពលរដ្ឋឡើងវិញយើងចង់ឲ្យសមត្ថកិច្ចនឹងពង្រឹងការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ចំពោះអ្នកដែលបានប្រព្រឹត្តបទល្មើសទាំងអស់ហ្នឹងជៀសវាងកុំឲ្យមានអំពើនីតិរដ្ឋភាពអំពើពុករលួយឯនៅក្នុងនឹងជាដើមហ្នឹងបានយើងអាចដោះស្រាយឬក៏គ្រប់គ្រងស្ថានភាពនៅក្នុងតំបន់ចង្បានបើមិនចឹងទេអានឹងវាអាចជាបញ្ហាប្រឈមធំហើយចាកាលពីឆ្នាំ2020សមត្ថកិច្ចកម្ពុជាបានចាប់ខ្លួនជនជាតិចិនជាង500នាក់ពាក់ព័ន្ធនឹងបទឧក្រិដ្ឋដែលពួកគេបានប្រព្រឹត្តនៅកម្ពុជាសមត្ថកិច្ចឲ្យដឹងថាជនជាតិចិនដែលត្រូវបានចាប់ខ្លួននោះភាគច្រើនជាប់ពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើឃាតកម្មការចាប់ចម្រិតទារប្រាក់អំពើហិង្សាឆបោកចោរកម្មរត់ពន្ធថ្នាំញៀននិងការប្រើប្រាស់អាវុធខុសច្បាប់ជាដើមចូលរនាងកញ្ញាប្រិមិត្តជាទីមេត្រីចារឿងដាច់ដោយឡែកមួយទៀតចាក្រសួងសេដ្ឋកិច្ចរំលឹកជាថ្មីឲ្យស្ថាប័នរដ្ឋផ្អាកដំណើរការដំឡើងបៀវត្តនិងផ្អាករើសមន្ត្រីថ្មីដើម្បីសន្សំលុយទប់ស្កាត់ជំងឺ COVID-19 ចារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគឺលោកអ៊ូនពាន់មនីរតរំលឹកជាថ្មីទៀតឲ្យស្ថាប័នរដ្ឋផ្អាកដំឡើងប្រាក់បៀវត្តនិងផ្អាកការជ្រើសរើសយកមន្ត្រីក្របខ័ណ្ឌថ្មីសម្រាប់ឆ្នាំ2022ដើម្បីសន្សំថវិកាចាយកទៅជួយវិស័យសុខាភិបាលនិងវិបត្តិសង្គមនៅក្នុងអំឡុងពេលនៃការឆ្លងរាលដាលជំងឺ COVID-19 ចាលិខិតចុះថ្ងៃទី10ខែតុលាទើបតែផ្សព្វផ្សាយគឺលោកអ៊ូនពាន់មនីរតបញ្ជាក់ថា
គ្រប់ស្ថាប័នរដ្ឋគឺមិនអនុញ្ញាតឲ្យរើសមន្ត្រីក្របខ័ណ្ឌថ្មីមកជំនួសមន្ត្រីដែលចូលនិវត្តន៍ទេលើកលែងតែក្រសួងមហាផ្ទៃដែលមានគោលការណ៍និងក្រសួងសុខាភិបាលដែលនឹងអាចមានគោលការណ៍ដោយឡែកតែប៉ុណ្ណោះចាស់សង្គមស៊ីវិលស្វាគមន៍យន្តការសន្សំសំចៃរបស់រដ្ឋាភិបាលនេះប៉ុន្តែពួកគាត់ភ្ញាក់ផ្អើលនៅពេលដែលឮថារដ្ឋាភិបាលប្រើវិធីសន្សំប្រាក់តាមរយៈការផ្អាករើសមន្ត្រីរាជការថ្មីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ប្រកាសថារដ្ឋាភិបាលមានលុយសន្សំគ្រប់គ្រាន់សម្រាប់ទប់ទល់នឹងវិបត្តិជំងឺ Covid-19 ចាប់ប្រធានស្ដីទីសហព័ន្ធនិស្សិតបញ្ញវន្តខ្មែរគឺលោកអែមប៊ុនរិទ្ធលោកព្រួយបារម្ភថាការផ្អាករើសមន្ត្រីក្របខ័ណ្ឌថ្មីនឹងប៉ះពាល់ទៅដល់ស្ថានភាពការងាររបស់សិស្សានុសិស្សដែលបានបញ្ចប់ការសិក្សាហើយមានបំណងប្រឡងធ្វើជាមន្ត្រីចាស់ចំណាយស្ការសម្ដេចផ្អាកដំឡើងវិវត្តជូនមន្ត្រីរាជការក៏នឹងធ្វើឲ្យទៅប៉ះពាល់ទៅដល់ជីវភាពរបស់ពួកគាត់ដែរព្រោះទំនិញនៅតែបន្តឡើងថ្លៃពីមួយថ្ងៃទៅមួយថ្ងៃចាស់ទោះយ៉ាងណាលោកអែមប៊ុនរិទ្ធលើកទឹកចិត្តឲ្យរដ្ឋាភិបាលកាត់បន្ថយមន្ត្រីនយោបាយទីប្រឹក្សាមន្ត្រីពិធីការជំនួយការនឹងលុបបំបាត់អំពើពុករលួយទើបធ្វើឲ្យការសន្សំសំចៃថវិការដ្ឋនេះមានប្រសិទ្ធភាពចាលោកនាងកញ្ញាជាទីមេត្រីចាតតោនឹងការឆ្លងរាលដាលជំងឺ Covid-19 ចាអ្នកស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងដល់ជាង 3,000 អ្នកហើយក្រោយដែលអ្នកជំងឺ2អ្នកទៀតបានស្លាប់នៅថ្ងៃនេះក្នុងនោះមានអ្នកដែលមិនបានចាក់វ៉ាក់សាំងម្នាក់ចំណែកករណីឆ្លងថ្មីវិញមាន6អ្នកតែជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាគិតត្រឹមព្រឹកថ្ងៃទី19ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 120,000 អ្នកក្នុងនោះអ្នកដែលជាសះស្បើយមានជាង 110,000 អ្នកទន្ទឹមគ្នានេះកម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ Covid-19 បំផ្លាញថ្មីឈ្មោះ Omicron ចំនួន4អ្នកហើយមិនដល់គិតត្រឹមថ្ងៃទី18ខែធ្នូម្សិលមិញចាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី18ខែធ្នូរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលមានអាយុចាប់ពី5ឆ្នាំឡើងទៅកាន់តែជិតដល់សម្រេចដល់ផែនការ 100% ហើយនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុប14លាន2សែននាក់ចាក់ក្នុងនោះអ្នកដែលចាក់បាន2ដុសមានជាង13លាន5សែននាក់និងចាក់បាន3ដុសជាង3លាននាក់ចាលោកនាងកញ្ញាជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញប្រធានី Washington សហរដ្ឋអាមេរិកជាងាកមកការធ្វើការតវ៉ារបស់ក្រុមបុគ្គលិកនៅឯក្រុមហ៊ុន Casino NagaWorld វិញម្ដងចាក្រុមកម្មករនយោជិតក្រុមហ៊ុន Casino NagaWorld ជិត 2,000 នាក់បាននាំគ្នាបន្តធ្វើកោតកម្មជាថ្មីដើម្បីទាមទារឲ្យថៃកែបនលបែង Casino នៅកណ្ដាលរាជធានីភ្នំពេញមួយនេះគ្រប់សិទ្ធិការងារនិងទទួលយកបុគ្គលិកជាង300នាក់ឲ្យចូលធ្វើការវិញចាកការបន្តធ្វើកោតកម្មដោយសន្តិវិធីនៅថ្ងៃទី19ខែធ្នូនេះត្រូវបានអាជ្ញាធរដាក់រនាំងដៃអមដោយកម្លាំងសមត្ថកិច្ចចម្រុះរាប់រយនាក់ឈររារាំងមិនឲ្យក្រុមកម្មករធ្វើដំណើរទៅស្រែកតវ៉ានៅទីសួនច្បារខាងមុខក្រុមហ៊ុននេះបានដោយការពីម្សិលមិញនោះទេចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកជីវិតាអំពីរឿងនេះសហជីពឲ្យដឹងថាការធ្វើកោតកម្មស្វែងរកដំណោះស្រាយការងារពីក្រុមហ៊ុន NagaWorld នេះគឺមានចំនួនអ្នកចូលរួមកើនឡើងជិត 2,000 នាក់ខុសគ្នាពីថ្ងៃទី18ធ្នូដែលមានចំនួនត្រឹមជាង 1,000 នាក់សកម្មជនសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកខ្មែរនៃក្រុមហ៊ុន NagaWorld លោកស្រីហៃសុភាពប្រាប់អាស៊ីសេរីថាការកើនឡើងចំនួនកោតក្រនេះគឺដោយសារបុគ្គលិកដែលធ្វើការបច្ចុប្បន្ននាំគ្នាស្ម័គ្រចិត្តចូលរួមជាមួយក្រុមកម្មករដែលតវ៉ាដើម្បីជំរុញឲ្យភាគីក្រុមហ៊ុនពលឿនការដោះស្រាយបញ្ចប់វិវាទការងារដ៏រ៉ាំរ៉ៃមួយនេះលោកស្រីឲ្យដឹងថាក្រុមកម្មករនៅតែតវ៉ាដោយសន្តិវិធីប៉ុន្តែទីតាំងនៃការទាមទារនៅពេលនេះគឺឃ្លាតឆ្ងាយពីអធិការក្រុមហ៊ុន NagaWorld ទី1ដោយសារអាជ្ញាធរដាក់រនាំងដៃនិងកម្លាំងសមត្ថកិច្ចហាមឃាត់ពួកគាត់នៅលើផ្លូវសាធារណៈក្បែរមជ្ឈមណ្ឌលវប្បធម៌កូរ៉េកម្ពុជានិងមជ្ឈមណ្ឌលភ្នំពេញម្ដងអាគារប៊ូដេនចាស់លោកស្រីយល់ថាអាជ្ញាធរមិនគួរដាក់បំរាមនិងបិទផ្លូវមិនឲ្យកម្មករទៅតវ៉ានៅខាងមុខអាគារក្រុមហ៊ុនទី1នោះទេព្រោះថាការតវ៉ានេះគឺធ្វើដោយសន្តិវិធីនិងអនុវត្តត្រឹមត្រូវតាមវិធានសុខាភិបាលដោយគឧតកម្មម្នាក់ៗពាក់ម៉ាស់និងរក្សាគម្លាតពីគ្នា
ព្រោះតែពួកខ្ញុំតវ៉ាដើម្បីឆ្នាំបាយហើយតវ៉ាដើម្បីភាពយុត្តិធម៌និងសេរីភាពនៅកន្លែងធ្វើការដើម្បីឲ្យមានដំណោះស្រាយរវាងក្រុមហ៊ុននិងបុគ្គលិកកម្មករប៉ុន្តែបែរជាខាងអាជ្ញាធរដាក់ទួលនីតិរបស់ខ្លួនមកឃាំងពួកខ្ញុំមិនឲ្យចូលទៅធ្វើកោតកម្មទៅទីធ្លាមុខណាកានឹងទៅវិញអញ្ចឹងពួកខ្ញុំដែរជាកម្មករមានអារម្មណ៍ថាអត់សូវសុវ័យចិត្តនៅក្នុងការដែលពួកគាត់ធ្វើអញ្ចឹងឯងបងអត់មានប្រើអំពើហិង្សាឯងបងតែគ្រាន់តែថាពេលខ្លះពាក្យសម្ដីរបស់គាត់ប្រើមកកាន់កម្មករគឺវាអត់សូវសមរម្យគាត់ប្រើថាសិតតែពួកខ្ញុំនឹងយកអ្នកដែលមានផ្ទៃពោះនឹងយកមកធ្វើជាកម្លាំងជួយចង់និយាយថារ៉ូស៊ីបងលក្ខណៈថាគាត់ប្រើពាក្យអត់ត្រឹមត្រូវហើយវាមិនជាការគោរពសិទ្ធិមនុស្សរវាងគ្នានឹងគ្នាឯងបងពាក្យអស់នឹងព្រោះធម្មតាប្រេកណាន់គាត់ស្ម័គ្រចិត្តចូលរួមជាមួយពួកយើងព្រោះគាត់ចង់បានសេរីភាពនៅកន្លែងធ្វើការដូចគ្នាហើយគាត់ក៏ជាកម្មកររបស់ក្រុមហ៊ុន Nagawal ដូចគ្នាបុគ្គលិកបម្រើការផ្នែកកាស៊ីណូម្នាក់ទៀតដែលចូលរួមកោតកម្មនេះគឺលោកស្រីហៅម៉ាលីលើកឡើងថាលោកស្រីក៏ដូចកម្មករនិយោជិតផ្សេងទៀតដែរគឺចង់ឃើញវត្តមានសហជីពនៅក្នុងក្រុមហ៊ុនដោយការពីមុនវិញលោកស្រីបន្តថាប្រសិនបើមិនមានសហជីពទេនោះការរំលោភសិទ្ធិនៅតែបន្តកើតមានចំពោះបុគ្គលិកដូចជាបន្ថែមការងារឲ្យធ្វើហួសកំណត់និងមិនគិតគូរប្រាក់ឈ្នួលត្រឹមត្រូវតាមច្បាប់ការងារជាដើមស្ត្រីវ័យ31ឆ្នាំដែលមានផ្ទៃពោះ3ខែរូបនេះស្នើសុំរដ្ឋាភិបាលជួយអន្តរាគមន៍ទៅភាគីក្រុមហ៊ុនឲ្យទទួលយកបុគ្គលិកជាង300នាក់រួមនឹងថ្នាក់ដឹកនាំសហជីពចូលធ្វើការវិញព្រោះសហជីពអាចជួយដោះស្រាយបញ្ហាទូទៅឲ្យកម្មករជាមួយថៅកែនៅកន្លែងធ្វើការបានខ្ញុំរួមទាំងកម្មករហើយនយោជិតទាំងអស់ហ្នឹងចង់ទៀមទាឲ្យប្រធានសហជីពនិងសកម្មជននិងបុគ្គលិកដែលមានឈ្មោះកាត់365នាក់ចូលធ្វើការវិញហើយនឹងឲ្យខាង ET ដែលគេហៅបុគ្គលិកកម្មសិក្សាហ្នឹងបងគឺចូលពេញសិទ្ធិវិញហើយនឹងឲ្យក្រុមហ៊ុនហ្នឹងគិតគូរគុណលុយឲ្យបានត្រឹមត្រូវដោយបុគ្គលិកណាដែលគាត់បានមានឈ្មោះកាត់ទៅបងទាក់ទងនឹងការធ្វើកតកម្មនេះសាលារដ្ឋាភិបាលភ្នំពេញបានចេញលិខិតមួយជូនទៅថ្នាក់ដឹកនាំសហជីពកាលពីថ្ងៃទី18ធ្នូដោយចាត់ទុកសកម្មភាពនេះថាជាការធ្វើបាតុកម្មខុសច្បាប់អភិបាលរដ្ឋាភិបាលភ្នំពេញលោកឃួងស្រេងតម្រូវឲ្យខាងសហជីពបញ្ឈប់ការតវ៉ានេះជាបន្ទាន់ដោយលោកចោទថាជាសកម្មភាពខុសច្បាប់ហើយត្រូវអនុវត្តតាមនីតិវិធីច្បាប់លោកឃួងស្រេងពន្យល់ថាក្នុងករណីក្រុមសហជីពនៅតែបន្តធ្វើសកម្មភាពនេះទៀតនោះពួកគេនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់អាស៊ីសេរីមិនអាចសុំការបកស្រាយបន្ថែមអំពីរឿងនេះពីអភិបាលរាជធានីភ្នំពេញលោកឃួងស្រេងបានទេនៅថ្ងៃទី19ធ្នូដោយសារទូរស័ព្ទចូលតែពុំមានអ្នកទទួលទោះជាយ៉ាងណាអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិមនុស្សនិងសិទ្ធិការងារយល់ផ្សេងពីអភិបាលរាជធានីភ្នំពេញប្រធានមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកមឿនតុលាសរសេរក្នុងបណ្ដាញសង្គម Facebook របស់លោកថាសាលារាជធានីភ្នំពេញមុនចេញលិខិតនេះគូពិនិត្យមើលមាត្រា3ចំណុច2នៃច្បាប់ស្តីពីការធ្វើបាតុកម្មដោយសន្តិវិធីនៅទីតាំងរបស់ក្រុមហ៊ុន Nagawal លោកចៅជាសំណួរថាតើឲ្យក្រុមកោតក្រមានជំរឿនអ្វីក្រៅពីប្រមូលផ្ដុំគ្នានៅលើសួនច្បារក្បែរនោះបើអាគារក្រុមហ៊ុនមានទីតាំងស្របតាមបណ្ដោយផ្លូវសាធារណៈទៅហើយនោះគិតមកដល់ពេលនេះក្រុមកម្មករនយោជិតក្រុមហ៊ុន Nagawal នាំគ្នាធ្វើកោតកម្មដោយសន្តិវិធីអស់រយៈពេល2ថ្ងៃហើយដើម្បីទៀមទាឲ្យថៅកែព្រមទទួលយកឋានៈដឹកនាំសហជីពនិងបុគ្គលិកប្រមាណ365នាក់ដែលក្រុមហ៊ុនបានបញ្ឈប់ពីការងារកន្លងទៅឲ្យចូលធ្វើការវិញការសម្រេចធ្វើកតកម្មនៅពេលនេះបន្ទាប់ពីពួកគេបានព្យាយាមរកដំណោះស្រាយពីក្រសួងការងារអធិការកិច្ចការងារនិងក្រុមប្រឹក្សាអាជ្ញាកណ្ដាលគ្រប់នីតិវិធីអស់រយៈពេលជាង8ខែហើយប៉ុន្តែស្ថាប័នទាំងនោះនៅតែមិនអាចដោះស្រាយវិវាទការងារនេះបានក្រុមកោតក្របញ្ជាក់ចំហថាពួកគេនៅតែបន្តធ្វើកោតកម្មតទៅទៀតលុះត្រាតែភាគីថៅកែយល់ព្រមយកបុគ្គលិកនៅសេសសល់ជាង300នាក់នោះឲ្យចូលធ្វើការវិញក្រុមអង្គការសង្គមស៊ីវិលដែលតាមដានវិវាទការងារនេះស្នើដល់ប្រធានក្រុមហ៊ុន Nagawal គួរចរចាជាមួយតំណាងសហជីពដើម្បីស្វែងរកដំណោះស្រាយសមស្របមួយដែលភាគីទាំងពីរអាចទទួលយកបានប្រកបដោយភាពស្មោះត្រង់និងបញ្ឈប់រាល់ការរើសអើងនិងបញ្ឈប់ការធ្វើទុកបុកម្នេញទៅលើសហជីពតទៅទៀតខ្ញុំជីវិតាអាស៊ីសេរីចលនានេះកញ្ញាជាទីមេត្រីចានៅក្នុងរឿងនេះចានេះខ្ញុំនឹងមានសម្ភារផ្ទាល់មួយជាមួយនឹងតំណាងសហជីពនៅឯក្រុមហ៊ុន Nagawal គឺកញ្ញាឈឹមស៊ីធចាកញ្ញានឹងចូលមកជជែកបន្ថែមពីរឿងរ៉ាវនៃការតវ៉ារបស់ក្រុមបុគ្គលិកនៅឯក្រុមហ៊ុន Casino Nagawal នេះចាសូមជម្រាបសួរកញ្ញាឈឹមស៊ីធពីចម្ងាយចាចាជម្រាបសួរបងចា
Chị Tho, ngày này nâng khơi tham miên cả đặng cả rìa riêng mình ao miên cả to và anh chân hai có miên cả lược lang thà nhàn thôi nâng chặt vì thiên cả đáy trong khu cả đại bần to và rộng bò crom bộc lực nơi ai casino Nagamani cha. Phần tai môn nâng như thế chơi khi từ đó thà ta crom bộc lực nâng phượng vây tiệt nói top tên nâng cả lược lang rùa cả an tục chỉ môn rộng bò anh nhàn thôi ní trái chung chấp ở trong môi thanh ngày ní cứ cả to và địa pp ngày ní cha cả to và nâng cứ bằng hai ngày khơi tham miên sợi miên tây pu nâng chơi mà to và đại hỏi bằng hai pì ca lục bạ nông chi bập hiệp nơi pê để pu quạt bạt bằng ca nghi nâng ta pu quạt nâng miên chân luôn bằng man nét đại chỉ sợi miên tây pu bạt bằng ca nghi đại san đại ca mình chụp đại cầm hôn casino Nagaver nâng cha sao bông mình tới tới được không cùng rong với chút bông lực một quan bây giờ mà phải cùng bốn nẹt qua naga vô trong không cùng rong khai bê sa cho nên còn phải muối ní còn mình là dân gặp bạn nó cứ dân miền stray đại miền tây pu nẹt chlon từ lễ nâng nẹt chlon từ lễ công cháy cặp cùng sầm rán nó cứ miền chở lọ và hai chiều một phay nẹt trường có bàn tay nơi sau tích tụi bằng phát đại quát được ai to su mà tệ đồng bày tìm tiền cho thơ cao với nhất theo cái nâng cư phụ quát và không chất đồng bày từ tôi do bạc xâm nón đại công hôn tu tọt ai hay mình trong trời tiền ở hời chả hay nơi miên sợ trời chia sẻ mà chắc bao dương nơi bà to thơ ca đại áp miên chú mù bà chục bị công hôn nâng chỉ tràn rồi nhạc thiệt có bần tay phụ quát quát khát lăng để xa tăng bị trang phí bò một phây máu công hôn bàn cắt bà thôi mong thơ cao bà quát chỉ là vì sai sập từ học sập thì rồi từ tám tuổi đi đường này qua quận chân từ cha hai chấm pua nè đài quạt bánh chốt nó mà đo bên đi mà nè sập tài miền cao lộc bạn này không chịu phía ta ai lược lang vì chấm nói khá đại chi chấm nói sầm khăn từ bên miền cao to và như thế cha mình tên tư dạ pe bẩm bảy khai đi đài bông bông cầm con chỉ cho chi diêm đo sai tam bị tệ thì đầm biên trái nên không chụp bắp hồ đó bàn chọc bị tệ thì nên không xa nhà cả đá hay chụp cua sọc sai đây mình miên nằm sai giờ bởi từng o từ bộ quạt sầm đặt chất đại sa vì mình miên chụp rửa ấy sinh có phần tai vị trí chụp rửa tam bối cốt đại khang để vô trụ bàn bằng không ở bộ quạt thở thưa cô tự cầm hơi có phụ quạt ban xâm ra chất tàu lòng bản đi để xa cập ra chơi bọc hàng cơ xuống cá nghĩa hay trong cơ dân khuyên bị kháng ở nhà thổ tiệt chạy đánh ca thuốc cốt cam rồi bọc lập cam có những chất vì ngày ní ạc miên tật tù ban đầm mặt sài rư có ở quay đại có phụ quạt tật tù dọc bán thế bần tay dân khuyên tha ngay từ bốn cư mình toàn ban mà máu bị máu sử dụng bố phóng cư miền đại ca đại xa ca phía mối đại hàm khuất phụ quạt ở cơ cốt cam thấy đại ca nó liên lạc cả nãy chẳng lấy tiết cứ tha tranh tăng từ ngày thì đập của mối môn cô tự cắm hay ham quạt cô tự cọt ở thưa cô tự cầm hay phiện khi đài chia đầm nàng rồi cầm cô nhớ chắc ở ban có hai từ để chạy đánh đau khi tiền hai pho to mò ta hai đại ban chia thưa cô tự cầm hay miền phong tàng ấy đại ban bây giờ tạm thì được gọi đáp bên tai tất là cá cứ quạt ban hai khang phía khi cầm con dấu chất từ chạy đánh tàu to mọt thì cứ khang này dấu chỗ xa xong phần nắng xa xong chẳng cứ quạt tranh tam dấu chỗ tạm đỏ hay bật tọc mọt tiết dân khơi mình xa lạc rống chung nằm nắng vì bởi thiên là ca cầm riêng cầm hai nông ca chạy bởi thiên là ca đòi trao tha cậu bộ quạt nắng cứ ban rùm lộp cho bạp bạp tạc cầm hay dân khơi tha cậu tự có quạt quạt trang thưa câu tự cam hay ti tăng để quạt trang thưa ca tiêm tiến nó cứ bài cầm hôn nà cả vợ có phần tái nhưng khuyên cha cầm hôn nà gà nó cứ quạt đây chọc lửa phơi hơi hay chàng ở nhà thô chàng sản xuất bọc cầm hôn cứ bật chất chân ở đâu quạt từ chỗ có bài nơi nà gà nâng tề chứ phụ quạt ở miền trung rồi kéo từ bị chỗ có bài nâng miền lửa xuôn miền lửa anh nâng hay đập về là đòn ngày ti pin ấy đã con cầm láng mà quạt phụ quạt ở đâu quạt từ bài nâng tề ở phụ quạt từ chỗ nơi ti xa thế nào bật bộ quạt ở bộ quạt từ bộ tục tắt từ cầm riêng mà cha hang cà phê nẹt lụa tắt nó có ở lụa cô ta có đai hay hai chia sao bom miền ban khơi nhảy bom ôn sợi dây chìm xe nhà miền tây bộ quạt quạt đại quạt trời cao bao bộ tục tắt nhức nhối nó cứ quạt thở bọc không chất do cả tê bắn bật trường tôi nó nâng lơ phơ chẳng đòn nâng lơ phơ nó bài mọt luôn mọi nhân khơi tha rụp hiệp ní vía của sau sợi dây đại dương khơi nhà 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 thô quạt ắt mơ khơi pi ca chư chấp hay nâng phiệp ở dưới để thọ đã cầm co quật chôm bẩn ta có chi dương prau cướp lục phiệp tặng ở đầm bay rìa ráng cuộc quật mình ao quật ở prau prasit bạc quật hay tập thay mình lơ nâng tiếp
dân khơi thay nước nông mình đang sống cùng chập đầu miền cầm miền phê chỉ tràn chập đầu liệp quả màu cà to và cà tiêm tia sệt được quá ở ông cầm con nâng tàu chia bạn để bọt quả chân dân họ đang thay quạt trăng liệp quả ấy quạt trăng liệp ao cụ quạt nâng quả ấy bởi dân mưa tới cà tiêm tia theo phẩm buồn chậm đấy nước nông lịch khất chun tầm nắng nâng cho nên tim môi tim tia bay rồi học sập nẹt ở naga vỡ từ tua bay rồi học sập nẹt nâng cho thật cao vinh cho nên tim pí tiêm ti ở trong hôn tu tuột prạ sầm nó ở ban trong trời tam chữ bạc bộc lực thơ ca một hay của mũi bộc lực thơ ca một hai ban tập chương đọc ngay thì ban tập đọc ngay pin đọc ngay thì chẳng rô prạ thôi chỉ một chung một không một ngày cái chạy đang đọc pi bộc quạt thơ ca đọc pi ngay tại mình chạy đang đọc pi đây giờ thì chạy đang một hay của mũi anh đang ngay đây vì thua khát lôi cầm cổ thấy nó có nông chữ bạc cái tiêm ti cái đầm rỡ ao vô prạ khai đọc pi khai trong cao vô một tục vô một cất chữ tạm bây rô prạ thôi chỉ một chung bên tay phục quát tự do, bạc khai bộc lực cầm thơ ca đọc chín năm môn đại cọc đại mà do một cách là nó bị thua bạn bằng thạo bây giờ tam phơi bạn bằng quát thấy, sau là ta ca tiêm tiền chẳng khi bạn để quát cổ à, hay tiêm tiền ở trong hôn chốt ra bộc lực cầm cầm sực sa thay nó ở hay phải châu phục quát ai tới chỉ bộc lực bình sực đôi bộc lực từ hay nó chỉ bạn để quát cổ đại hay bộc lực tiêm tiền ở trong hôn đô và thiên phái hàng casino chung florian pastel đại quát miền bắc nhà hà bẹp bòn cho mùi nước cá đặc non đại thua ở bộc lực mình pin chất chiều rộp chín năm mà hơi nữa anh đang chụp bạn để vật po đại ta cá tiêm tia plak đô với thiên phái rồi còn tiêm tia plak đô rót tháp bị bắn ban chỉ miền nẻ khla chỉ trao nước bạc cá phê trôm phê pin năng liệp po tháp bộ quạt bạn để vật po nữa hay miền là hốt đau mình tre chuan phù hợp bao khang cái xuông càng nghe tiết bọ sậy quạt bọ sậy trao mình tên vận tài cá bọ sậy bao quạt nó cứ bật thay phê chư chập ở cằm co mà trong cái đó dân khơi thác quất tới chỉ bỏ sai đường bậc ca tiêm tiên nâng tẹp con chỉ mùi nâng ca tu tuột bộ đọ con trai miền đồ của muốn ấy nâng việt xua đọ sai ở bàn tay tiêm tiên đường ấy xèn nhót dương ắt dương ta quất trong dễ hướng ấy à lấy cái lái nát để thọ miền ở miền tu lây ở miền của muốn bộ đọ con trai cho bàn luôn à lấy chụp bàn là bay đây học tập làm nẹn quạt vòng từ tu cho ca bị chụp tê ta na gái từ tu của quạt bàn ọt à lấy chụp bàn là cầm con vậy cho quạt tiêm tiên ở trong hôn tu tuột ở bộ quạt ở trong trời tam đồ của muốn ở miền tranh không chụp vì anh minh cũng muốn để khéo bị nắng á, vấn đề ở sài ở quạt và tập chơi riêng, bậc cao phù hợp group sắp bài giảng và thái phù hợp chơi chập hay chơi riêng cài prai cái lại riêng năng ở tới chơi riêng ai xem, chẳng dương bờ khơi tha miền chợ tân an nó không cả ở sài thì bánh hà này hay bông bông cam con giờ chắc quạt nơi bật to tam để dạy dương phải chung chỉ muốn quạt mà đông chỉ tự đông phụ quạt nơi bật to tiêm ti hay prasit để miền trái nước không chấp phụ quạt nó toàn hồ toàn miền nó sài tự quạt chung. Chị thơ mấy những bạn lực làng phim một trái tròn của phương xuống cả nghề nâng cư xâm đào tờ lục hay xuống cho lục chìa nẹ nọ bịa cơ xuống cả nghề nâng lục bàn xe nâng lơ Facebook rồi bỏ lục nâng ngày này nâng cư bàn pra bịa tha ca pra anh ấy tế chôn rưu có sợi đầy mình tìm buồn nâng ca chô rôn tò vá nâng ai cổng hôn casino naga vơ mình tên sợi đầy mình tìm buồn rưu có sợi đầy mình cổ chạy phó nâng vì lúc chặt tục thanh cứ chỉ tạ tịnh muối đài miền sơn sơn nông buôn đồng bào này để điệp chấm vừa bạ để bọt nơi bật thế nào muối hai ca điệp chấm pan ca tài tại nhà để điệp chấm pan ca này cứ quạt cửa tha tài tại bon san ở miền trung thanh được chạy đòn nào muối cả láng từ lửa đi từ chốn rồi còn sợi dây miền tây buôn đầm mấy tiền cho xàm ăn chết rồi còn đầm mấy ao bẩn che cùng hăng từ hà chuẩn hai lục tha tạ tịnh đám này cứ kì vừa bán kì bằng cả bán nơi nông chăn năm pì pòn đập pì pòn không chỉ năm pi pòn được, còn năm pi pòn đập cả lò mà hơi. Hay ní, và hay tầm nong than ở Campuchia, mà tại cái cọ ai nâng chập đam bằng cả cả lần này này. Chỉ thọ ta nâng bàn to ca to và ní tiệt tê được có miền mật sụp bài ép sen tê mấy ní thọ bàn lư hai than nâng bàn to ca to và bàn tay ní chỉ ca lược lai rộng bao mình trai, mà tại cái nước bàn này than luôn, miền tục chỉ muốn hai ai nâng miền cả bằng cả miền cả to tăng khi ấy mà nơi thay cả một nước ta nâng sầm đại chết như mà cha không cam còn ở bên này. Mình miên là nam miên mầm nón trong ao bông ôn sợi dây miên tây phu rồi còn thì chôn đại nghĩa luôn cũng được miên bành hà tề lược lên để nhận để giấy nón trong ao miên bành hà bản miên bành hà bông ôn khang cầm con giữ chặt lại quạt tiêm tia sứt quạt prapra sứt quạt to và nó cứ quạt bạc ca quạt bạc căn cô ca to và nó quạt cứ tỏi ạ hằng xa nương sân tệ vị thế hay bộ quạt quây skim skim quạt miên thừa ấy tề phần tai dương khơi tháp đại lục như vậy chẳng phải chỉ lục trong và chun mà nước mà thôi ở cụ quan miền bắc nhà còn mình đăng dương đăng bị chết tận nào bà quan đá tận tai bờ bờ hang cầm câu như vậy chắc có trong ở miền nào cái miền bắc nhà thì phụ quan ở miền chất xả hai khô khơi trong thì hay ở trong phải chết ha dương mình mới khơi phía chưa chấp nắng
rương ở dưới để thoát cả lang chỉ phục vụ quát tai dương chi dương bỏ sai năng rương năng tàu chỉ rương ấy tên với nhá việc khọt lang á hay việc của bạn là tua vô bán nó không nghiêm dương chưa mình trai rồi bỏ đi ra thạp ba là dương dễ luôn dương thái dương chi nhẹ ôm ra ri hết phần tai can dễ sẽ những ca kết bỏ dương của tôi bây giờ lớn mình toàn khi mình làm một cái mình tai việc bằng hàng thì chết thằng nào ở lo hay việc niêm côn là thoa việc mình sợ thoa ấy sao muốn á mình miên là na mình ai kia trong ai phụ quan đang miên pành hà tê ca tranh tiêm tiêu bao phụ quan nên cứ để ra quạt chư chập quạt trong ban nhiều tiệt thua quạt trong ai miên giả chip nữa cả anh ca nghe bao quạt phần tai mình khơi miếp chư chập bao quạt tôi chịu bỏ sai tôi chịu đường ấy sinh nhung mình tên tớ bắt vì sao đơn đi cứ dương mơ khơi cho ba món thật ta dương luôn nơi không sủng cung ấy á phần tai tôi rằng ná, sao mà chắc hay nâng bộc lực được nông cầm hôn nhưng đạp tới phụ quát nơi tầm miên tật chất quát nơi tầm miên sổ tệ đi dùng tha chịp xe xâm đạch nâng đọc sai ba nhà hai phụ quát tân tại dân quả toàn đấng là ta phụ kê nâng chia diêm liệp bò chân rộng khu ai tơ chịp chân rộng khu hạ khu lực nâng bảo phần ná thiết dân ọt đấng á phụ dân mơ khơi nhu tình yêu ca bảo kê nâng cứ khăn á ắt miên cho tình yêu ca là bây đó sai bằng hai thế cứ miên tại cho tình yêu ca là bây liệp bỏ cho tình yêu ca là bây thua ai thành được hiệp nông thua ai nhẹ rong kro nó cứ căn để rong kro cha có con trai anh sĩ thọ đang tha sĩ thọ miên về khay cha chẳng chuẩn bị liệp sĩ thọ trầm phần này hai giờ đang tạm đan ca to và rồi bỏ cầm bốc lực casino nagaver này bận to từ tiệt cha xong chuẩn bị liệp sĩ thọ trầm phần này cha chào con mong chuẩn bị liệp cha tẹt tôn ở rừng này cha khang cầm cang nghe được bao nhiêu sự sự đấy cha có bạn tẹt tôn từ một trai này ông ca sang tra là cha đại chi ông ca khom mưa ca rầm lốp sự thị cang nghe nơi Campuchia nâng hai dương nâng chơi chơi pi pi sa mình tham tiệt pi rương ra được bao cầm cam con nơi cầm hồn casino nagaverni cha lục khôn tharo lục chi một trai này ông ca sang tra cha lục đứng chôm chơi chơi nơi khung cam bị thịt sai được bao nhiêu nơi dụng đi tam propon tour sam cha chụp điệp xuống lục tharo pi chụp ngay cha bà chỉ biết số lưu không cho bà thì bán cha lưu cho bà cha lúc tharo ai lên đi bật tam sầm đây rồi bỏ hạ chip cha cứ ca to và rồi bỏ crom cam co rồi có bột lực nơi ai crom hôn casino này gặp vào nước chiên tận đó đầm nại ca muối cứ ca cùng riêng cùng hái vì ở nhà thô ao phụ quán nó bỏ bon ca to quá hái từ tua vô vậy đại là chỉ ca sầm đại đi về cả lò mò nâng hai con miên ca liệt po từ tiệt thả ai chỉ cầm phước bạc đi vót anh chẳng từ ta riêng này nhà mày hai đồng với ban chỉ mình ai đó sai ban hai và tụi bây chỉ miên ca to và hai nâng anh nhà thôi nơi tại mình toàn dụng chất tục đại chúng tôi ở vậy đại cầm cam có trang ban nâng cha nhóm miên ca sọc đại từ nâng ca anh vót nâng về thiên ca vợ anh nhà thôi dân ai dây ban tha vì chỉ cả anh vót mình smart phiệp kia trong cuộc học cho bạn anh đi cứ chỉ cả làm lốp xích thun ngô từ đó sẽ thích chỉ mù than rồi bỏ cam con nhiều chất đại thì nia đào cho bạn sẽ đầy bị cả nghĩa để không cắt phơi cột cam đào sơn tệ vị thì dân sau sẽ đáy đại anh nhà thô quạt bàn ham quát mình ao cam con nhiều chất quạt show nằm một cột bong và prop từ năng sắc kri khứ than rồi bỏ cầm hôn hay ní vị chỉ cả show mình trắng làm pi cả mình bằng hai nhóm pi cả đại an watch bắp trầm trở chỉ biết xem khung cả an watch bắp sẽ đầy pi càng nghe khung bồi chi nên chạm cam bồi chi tôi từ vinh chứng khởi thà anh nhà thô cổ ban ai từ lơ đại ca đại sa ca pi rồi bỏ là từ bông lịch nghiệp nông pin đào chọn bậc căn thà cột từ cam ní cứ chỉ cột từ cam khung cho bắp chẳng ai cho nó mùi nít nhưng ai như dây bàn thà vì cứ chia cả an vật mình mà tiếp khi chụp buộc một chút bắp hay vì làm lốp từ đó thì chỉ mua than bỏ cam còn nhiều chất nước không cá prasit nước không cá thôi cột cam đào sẩn tệ vị thi đào dạ hằng xả bị bồ tha hàng cầm xả chip chỉ phải xét đầm nang cam còn nhiều chất cột bàn pra ở phía lạt tiếp nước không cá đa nị tệ vị thi riêng vì việc càng như này, ở thời gian phiêu chiêng cùng bay khai mà hỏi, vận tải vận miền đồng nọ sai, phiệp para chơi, phải sự tập phiệp nông cạn đọ sai, dân cạn nông cạn đọ sai, vì biết, rồi bỏ cái xuống càng như, rồi hôn tới đó miền cà chụp ở miền cà sạp xa,
មានការប្រជុំរវាងភាគីកម្មករយុជិតនៅក្នុងក្រុមហ៊ុនក៏មិនមានការសះជានីតិវិធីក៏បានដើរទៅដល់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលខណៈពេលដែលអធិការកិច្ចការងារមិនបានធ្វើការបញ្ជូនវិវាទការងាររបស់ពួកគាត់ទៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលនៅក្នុងករណីបញ្ឈប់ថ្នាក់ដឹកនាំសកម្មជនប្រតិភូសហជីពដែលទទួលបាននូវការការពារពិសេសដោយច្បាប់ស្តីពីការងារខ្ញុំមើលឃើញថាវាមិនមែនជាលើកទី1ទេដែលអាជ្ញាធរជាពិសេសនយោជកបានប្រើប្រាស់នៅប្រព័ន្ធតុលាការតាមរយៈការស្នើសុំនៅដីការិយាល័យការពារដើម្បីហាមគប់ហាមឃាត់កម្មករនយោជិតមិនឲ្យធ្វើកតកម្មហើយកន្លងមកយើងដឹងហើយតាំងពីឆ្នាំ2017រហូតមកដល់ឆ្នាំ2020មានបណ្ដឹងប្រឆាំងទៅនឹងថ្នាក់ដឹកនាំសហជីពប្រមាណជាង100ករណីជាងបត់ព្រំតន់ជាងទាំងបត់រដ្ឋកវេនីណាប្រឆាំងទៅនឹងថ្នាក់ដឹកនាំសហជីពដែលគាត់ធ្វើការតវ៉ានៅក្នុងការទាមទារឲ្យមានលក្ខខណ្ឌការងារប្រសើរឲ្យមានការគោរពច្បាប់ស្តីពីការងារនៅកន្លែងការងារជាដើមហ្នឹងយើងឃើញថាទាំងអស់ហ្នឹងគឺបានឆ្លុះបញ្ចាំងជាក់ស្ដែងអំពីការអនុវត្តនៅសិទ្ធិសេរីភាពជាមូលដ្ឋានរបស់កម្មករនិយោជិតខណៈពេលដែលរដ្ឋមិនបានធានានៅយុត្តិធម៌នៅក្នុងការអនុវត្តនៅយន្តការនៅក្នុងការដោះស្រាយវិវាទនៅក្នុងប្រទេសកម្ពុជាដែលបង្ហាញអំពីអប្រសិទ្ធភាពនៅក្នុងការអនុវត្តច្បាប់ហើយខ្ញុំគិតថានេះគឺជាបញ្ហាមួយដែលជាការសោកស្ដាយហើយយើងគិតថាពីគួរតែមាននៅការកំណែទម្រង់នៅប្រព័ន្ធដោះស្រាយវិវាទជាពិសេសហ្នឹងគឺតាក់ទងទៅនឹងប្រសិទ្ធភាពរបស់មន្ត្រីដែលអនុវត្តច្បាប់នៅក្នុងការធានាទៅនឹងសមភាពនិងស្មារតីចំពោះការអនុវត្តនៅយុត្តិធម៌ចំពោះកម្មករយុតិធហើយមួយទៀតអ្វីដែលខ្ញុំមើលឃើញដូចលោកស្រីបានលើកឡើងតាំងពីដើមមកអញ្ចឹងហើយទៅតាមខ្ញុំស្ដាប់ទៅនឹងអ្វីដែលអូនជាធោបានលើកឡើងមុនហ្នឹងតាក់ទងទៅនឹងការបង្កើតនៅវប្បធម៌អាក្រក់មួយនៅក្នុងការលាបពណ៌នៅក្នុងការប្រឌិតនៅពណ៌ពីព័ត៌មានคล้ายๆការចោទប្រកាន់ការបង្កើតជាអង្គហេតុនៅក្នុងការធ្វើជាទម្រង់នៃការញុះញង់ការធ្វើប្រជាពិធទទួលមហាជនដែលបង្កើតឡើងដោយក្រមឆាតអាកាសឬក៏បង្កើតឡើងដោយក្រមដែលមានចេតនាអាក្រក់នៅក្នុងការចោទប្រកាន់អាក្រក់ណាមួយទៅដល់កម្មករនយោជិតដែលគាត់គ្រាន់តែប្រើប្រាស់សិទ្ធិជាមូលដ្ឋានរបស់គាត់ដើម្បីទាមទារនៅក្នុងការចូលធ្វើការងារវិញនៅក្នុងការទាមទារទៅនឹងបញ្ហាកាពះទៅនឹងបញ្ហាសិទ្ធិរបស់គាត់អានឹងនៅត្រង់ណាដែលថាយើងអាចចោទប្រកាន់ពួកគាត់ដោយបង្កើតនៅភេកคล้ายๆចោទប្រកាន់បុគ្គលនេះបុគ្គលនោះថាជាអ្នកញុះញង់ជាអ្នកទទួលនៅឥទ្ធិពលបរទេសនៅក្នុងការដឹកនាំអានឹងគឺជាចេតនាមួយដែលអាក្រក់ហើយអ្វីដែលខ្ញុំមើលឃើញនឹងគឺមានមន្ត្រីក្រសួងមហាផ្ទៃបានចែករំលែកព័ត៌មានពី page คล้ายๆនឹងទៀតសោតហើយបច្ចុប្បន្ននេះយើងកំពុងតែរៀបចំបែបបទនៅក្នុងការដាក់បណ្ដឹងជាផ្លូវការទៅក្រុមហ៊ុន Facebook ដើម្បីស្វែងរកជនដែលបង្កើតនៅ page คล้ายๆនឹងគេហទំព័រคล้ายๆនឹងទៀតសោតហើយស្នើឲ្យអាជ្ញាធរមានការស៊ើបអង្កេតទៅដល់មន្ត្រីដែលជាក្រសួងមហាផ្ទៃទៀតសោតនោះដែលបាន share នៅ page នឹងហើយចូលនៅក្នុង comment នៅក្នុង page ហ្នឹងអានោះគឺជាទង្វើមួយដែលយើងត្រូវរត់ត្រូវតែមាននៅវិធានការនៅក្នុងការលុបបំបាត់លុបចោលនៅទម្រង់នៃព័ត៌មានคล้ายๆហើយកន្លងមកហ្នឹងដូចជាសម្ដេចនាយកលោកបានមាននៅអាហារសាមគ្គីជួបជុំមួយសារព័ត៌មានដើម្បីស្នើឲ្យមាននៅការសហការដើម្បីលុបបំបាត់នៅព័ត៌មានคล้ายๆខ្ញុំគិតថាហ្នឹងវាគួរតែជាការចាប់ផ្ដើមហើយក្រសួងហាផ្ទៃទៀតសោតលោកដើរតួនាទីនៅក្នុងការធ្វើការរឿងហ្នឹងអញ្ចឹងគួរតែមានការស៊ើបអង្កេតដល់ហ្នឹងតើតើការបង្កើតនៅទម្រង់នៃការចោទប្រកាន់ហ្នឹងតើតើមានគោលបំណងនៅក្នុងការបញ្ឆេះកំហឹងមហាជនឬក៏ជាចេតនានៅក្នុងការបង្កើតលោកថារកកន្លែងហ្នឹងតើខុសគ្នាយ៉ាងម៉េចចាស់ព្រោះថ្ងៃនេះយើងបានឃើញដែរណាថា Facebook របស់លោកហេស៊ូដែលជាមន្ត្រីក្រសួងការងារហ្នឹងលោកក៏បានសរសេរឃ្លាដែលមានការចោទប្រកាន់ទៅខាងក្រុមអ្នកដែលធ្វើការតវ៉ាជាបុគ្គលិកក្រុមហ៊ុន Casino Nagavel ណាថាអាចជាការរៀបចំរបស់ក្រុមបដិវត្តណាមួយថែមទៀតនោះតើខុសគ្នាយ៉ាងម៉េចចំពោះអ្វីដែលលោកបានលើកឡើងនេះពីខាងព័ត៌មានคล้ายๆការចោទប្រកាន់បែបคล้ายๆប៉ុន្តែនេះគឺជា Facebook ផ្លូវការរបស់មន្ត្រីនៅខាងក្រសួងការងារទៅហើយនឹងចា៎ខ្ញុំមិនដឹងថាគាត់មានសមត្ថកម្មអីហើយមាននៅផោះតាងមានអំណះអំណាងណានៅក្នុងការចោទប្រកាន់បែបនោះទេប៉ុន្តែវាជាសិទ្ធិនៅក្នុងការសំដែងមតិរបស់គាត់នៅក្នុងការសរសេរទៅលើ Facebook status របស់គាត់ហើយចំណុចមួយនេះខ្ញុំគិតថាខ្ញុំមិនទៅបកស្រាយទេប៉ុន្តែទុកឲ្យមហាជនជាអ្នកវិភាគទៅលើសាររបស់គាត់ចុះក៏តែខ្ញុំគ្រាន់ចង់បញ្ជាក់ថា
dương thẳng tại phương ca sắc xa sao chiều môn nâng ca cho bà căn nam mùi chi viên nâng vập thô nâng ca li bò hay chúng tôi muốn đi ở vây đại tam đại nhóm ban phương ca kê tam đan nâng không tổng ca nâng ca thưa cô tử cam thưa ca tam đan chấp tăng pi xã chi bông ôn ca mà co này chú chết chấp đam riệp chom này này tệ vị thi này không ca chu đầm nâng thưa cô tử cam này này không ca bỏ chân nào tụng ngát này không ca thưa cô tử cam miền ca ai gặp phiếp hay tập ăn nâng hay cứ chỉ ca trên này tệ vị thi đại miền trai này không cho bập sẽ đầy pi ca nghĩa đại miền trai này không cho bập sẽ đầy pi xã chi hay ăn nâng cô chia lệ khăn mũi đại miên ca thần nia đau nhận được sinh nhà snow rồi bỏ ông ca pol cam on trả chiết chạy trong tình năng sứt này ông ca vị trí chỉ việc này xem mà cùng như ngay cứ sứt được nông ca phục cô tự cam đau sân tệ vị thi như ngay chẳng quan ban bẩm pin nâng nhị tệ vị thi thâm thở từ tam phơi chấp bắp nâng hơi chẳng cả ná đại quan ban bẩm pin nhị tệ vị thi thâm thở từ tam phơi chấp bắp nâng hơi quan thở từ tu ban nâng phải giả ca nâng ca ca pia na mũi làm bay quan ăn vật sứt vào quan tại từ lái chẳng khơi mưa khơi ta ca ăn vật chấp bắp ní đời lái thân áp đây bật tay cam một chi vào dưới mình toàn miên nơi tala ca ca nghĩ hay dân vô tala ca ạ cái tệ người pi phải cho bọn nắng hay tiệt sao để ca để tranh mau nít mình miên nơi pro cái đây phía chi phải xem nắng tầm nẹt tầm nông pleasure bắp on hay đại miên ca lược lang chỉ ca cho bậc căn tha con tự cao nó không thì tệ vị thi đời ai từ lơ crom rồi của veni ai lơ miệt ra cho bắp chấm nuối nó bị ăn miên mua là than cướp cướp này không ca cho bậc căn bà dân dễ pi xa sầm mai mũi cứ pleo chẳng dễ tha anh chạy vì thi này cả anh bỏ đứng phèo vì đứa ở ban ở tờ lá cán đứng thành lốp sầm rách cho bậc cán đứng ai từ lỡ ông hai sầm pua một sma phiền tiền vô hai pho bị phi song kháng còn tái tôi từ vinh nhưng khơi tha để cá này tranh đang pi ngay thì đập ram ai tam sầm náo rồi bao nhiêu chuột thì chuột bàn sna xong đây để cá chặt trái để cá để sa cá pia đó để vô hai pho thả nâng bị pa pho từ đó pa nhà ha son từ sóc pa pho từ đó xe từ phía krum hôn pa pho từ đó cả bằng phun chun đoạn ấy chỉ đào nữa hay từng ăn nước bị ăn miên mua được than chứ bắp na mũi bị còn chỉ cả lược lá rồi bắp kia kia để vua trụ rồi bắp kia kia cầm phun hay thật ta từ lá cá nước ban sắc xa ẩm pi để tệ vị thi phơi chứ bắp đại ca mà coi để vua chết lục ban tra ăn ở vót từ nước để tệ vị thi phơi chứ bắp đại ai từ tan chứ bắp bị xe cứ chứ bắp dây bị cang nghĩa nằng vua khán áp đây chứ ăn miên từ lá cá cang nghĩa cứ cái tra nơi chứ bắp bị xe nằng hay chứ bắp cang nghĩa nằng vì cứ chỉ chứ bắp bị xe mũi khả năng phê đại vì mình toàn miên nữ từ là ca ca nghe hai nít trẻ lúc con thà ro cắt tơ sa lông tay cha đi xong miên mà sầm nuôi trong cào sầm nuôi nít trẻ toàn từ nâng cá chọt bạc căn rồi có cá lợn là đập bao mình trai cái xuống ca nghe nâng hơi cứ cá prapra sầm trai miên tây búa anh tây chún rồi có sầm trai đại sầm ra cốn ở chùa luôn được nông cá thưa bát cam nít cứ chỉ này mùi đèn lục chặt tục thá chỉ cá rìp chấm đập bao crom nẹt thưa bát đi quan ta crom sợi dây miếng tây bùa anh tây chun rồi còn nè đại sâm ra cồn hà nước quạt miếng sợi thị nơi khung cá châu rùm thực vật thực cam tê rồi còn mấy rồi còn toàn tây miếng nè rìp chấm toàn tây miếng nè chặt trái anh phụ quạt chênh máu quạt mình ai mà chênh máu thay sa tục bị cá anh phụ quạt chụp tiệt tê rồi còn như vậy nè xây sổ chỉ vì chúng chọn bị chẹt mình tịt chấm nốt mũi nâng hai đại miếng cá phòn chở lỏng đại phu ao mà hà chun miếng cá phòn chở lỏng biệt tha cô tự cam hay năng bát tự cam cứ khóc nè bát tự cam cứ vì miền trái nơi không chấp bắp sợi bị cá phơi bát tự cam đau sẩn tệ vị thị cô tự cam cứ miền trái nơi không chấp bắp sợi bị cá nghe chẳng lẽ khăn năng pi khóc nè hai ở vai để cho mơ khơi nó cứ cá cho bạc căn đau mình vô nơi ông chấp bắp năng đại phơi ở miền cá bẩm phun từ mà tệ mà hai chôn năng ai ta cá phơi cô tự cam năng chỉ cá phơi bát tự cam biệt tha phơi bát tự cam năng đại miền cá cho làng đấy để miền ca trao làng đòi ở nhà thờ nâng xong mấy lúc vì đất mơ nơi cô ca nai non sờ phơi nai non ăn ở vót cho bắp sẽ đây pi ca phơi cô tự cam pa tự cam đòi sần tệ vì thi đây chơi đòi cái xuông hạp tây nữa đấy cái lọ máu nữa mơ nơi không cô ca nai non nâng thật ta nâng chia ca phơi cô tự cam rứ cô ca phơi pa tự cam ha cho nó mũi nâng thở tay thở ở miền phía cho bắp luôn nó không cho nó mũi nâng cùng oi thì dương chơi tài nè đại ăn ở vót cho bắp chơi tại bộ sải đời xa luôn anh từ tour ban nơi sứt ẩm nái nơi không cao bộ sải chứ bắp sau mọi mưa bạc mưa chứ bắp bạc mưa cô ca này non được bọc sùm mặt tây nước phong phù thoát sẽ đây chứ bắp sẽ đây pika phơi bắt tập cam đau sẩn tệ vì thi nước mình ai ăn được vót ban thế chúng phù ca của môn đóng tệ tông từ nước vì viết ca nghĩa đại phơi được hàng trái rứ nơi ti tăng ai được bóng được bọc sạc kia được co cứ sạt hàn cái lại nó cứ chạy chứ bắp na vì phù ấy để xa chứ bắp rót về ni vào giường nước chạy mình toàn chứ bắp thế cho nên ban kia áo
ច្បាប់ពិសេសនោះគឺច្បាប់ស្តីពីការងារនោះហើយគោលការណ៍ណែនាំនោះគឺនិយាយច្បាស់ណាស់ចឹងហើយបានខ្ញុំអាចនិយាយបានថាសូម្បីតែសាលាក្រុងក៏គាត់មិនយល់អានឹងផងខ្ញុំមិនដឹងថាគាត់បានទៅបើកសភៅគោលការណ៍ណែនាំនៃក្រសួងមហាផ្ទៃនឹងដែរឬទេបានអានដែរឬទេបានអនុវត្តគោលការណ៍ដែលចេញដោយក្រសួងមហាផ្ទៃនឹងដែរទេថានេះគឺជាកោតកម្មចុះបើសិនមិនអោយគាត់ទៅឈរនៅចិត្តរបងឬក៏នៅក្នុងសហគ្រាសឬក៏ទីតាំងឯកជនរបស់ក្រុមហ៊ុនតើឲ្យគាត់ទៅឈរនៅកន្លែងណាខណៈពេលដែលអាជ្ញាធរដាក់ប្រាសបាំងជុំវិញនឹងហើយនឹងហើយយកហេតុផលថានឹងប៉ះពាល់ស្ដាប់ធនសាធារណៈហើយគាត់ឈរទៅលើទីតាំងអរគុណច្រើនលោកខុនថារងដូច្នេះលោកមានន័យថានេះគឺជាការធ្វើកោតកម្មគឺជាការដែលមិនពេញចិត្តអ្នកអនុយោជក់របស់ក្រុមកម្មការទេមិនមែនជាការចេញមកធ្វើបាតុកម្មដោយមិនមានរឿងហេតុអ្វីសោះនោះទេគឺគាត់ពួកគាត់ប្រឆាំងទៅនឹងការដែលធ្វើទុកបុកម្នេញទៅលើពួកគាត់ដូច្នេះអាជ្ញាធរគួរតែសិក្សាផ្លូវច្បាប់ផ្នែកនេះដើម្បីផ្ដល់សិទ្ធិសេរីភាពដល់ក្រុមកម្មការនឹងអាចចេញមកតវ៉ាដើម្បីទាមទារឲ្យមានការយកចិត្តទុកដាក់ដោះស្រាយបញ្ហារបស់ពួកគាត់ចា៎ខ្ញុំសូមអរគុណលោកខុនថារ៉ូចា៎ដែលបានចំណាយពេលផ្ដល់ការសម្ភាសន៍នៅយប់នេះចា៎ខ្ញុំសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះចា៎ជួបគ្នានៅឱកាសក្រោយទៀតចា៎បាទអរគុណជម្រាបលាចូលនាងកញ្ញាជាទីមិត្តរីចាកັບផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅយប់នេះចាចាប់ត្រឹមតែប៉ុណ្ណេះចានាងខ្ញុំសុខជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីចាសូមអរគុណ